ឥឡូវយើងមកនិយាយពីការសម្រេចចិត្តរបស់រដ្ឋាភិបាលលោកហ្វ្រង់ស្វ័រហូឡង់ប្រទេសបារាំងដែលលោកបានសម្រេចថាតែងតាំងស្រីយួនជនជាតិយួនបារាំងឲ្យធ្វើជាឯកអគ្គរដ្ឋទូតប្រទេសបារាំងប្រចាំកម្ពុជាបានអ្នកស្រីអេវ៉ាងៀងប៊ីងជាជនជាតិបារាំងមែនតែ ជាមនុស្សយួនបាទព្រោះនាងនេះមានឪពុកជាយួនកន្តូបការសម្រេចចិត្តតែងតាំងស្រីយួនឲ្យធ្វើជាតំណាងនៃប្រទេសបារាំងប្រចាំកម្ពុជានេះបានធ្វើឲ្យខ្មែរគ្រប់មជ្ឈដ្ឋានជាពិសេសខ្មែរបារាំងមានសេចក្តីក្តៅក្រហាយចំពោះលោកប្រធានាធិបតីហូឡង់ដែលជិតផុតអាណត្តិទៅហើយនេះជាទីបំផុត សេចក្តីសម្រេចចិត្តរបស់លោកប្រធានាធិបតីបារាំងត្រូវបានធ្វើនៅដើមខែកុម្ភៈបាទថ្ងៃ8កុម្ភៈជាមួយនឹងការតែងតាំងឯកអគ្គរដ្ឋទូតបារាំង30ផ្លែអ្នកផ្សេងទៀតមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីយកមកជំនួសខ្លួនលោកហើយខ្មែរនៅគ្រប់ទិសទីក៏បានបញ្ចេញមតិរិះគន់ការសម្រេចចិត្តនេះមកជារៀងរហូតហើយកាលពីថ្ងៃចូលឆ្នាំខ្មែរ គឺថ្ងៃទី14មេសាឆ្នាំ2017មេដឹកនាំអង្គការសមាគមខ្មែរនានានៅប្រទេសបារាំងក្នុងនោះរួមមានលោកសាគូសមុទ្រប្រធានសមាគមអង្គរវត្តនៅប្រទេសបារាំងលោកសៀនពេញសាយប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាលោកហមប៊ុនឆាយប្រធានសមាគមខ្មែរសង្គ្រោះជាតិនៅបារាំង លោកថាច់វៀនប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប៉ែនវ៉ាន់ណូប្រធាននៃអង្គការអាក្សិយុងពូឡាដេម៉ូក្រាស៊ីប៉ាទីស៊ីប៉ាទីវអូកាំបូជបាននាំគ្នាសរសេរលិខិតតវ៉ាមួយច្បាប់ជាភាសាខ្មែរផងភាសាបារាំងផងទៅជូនលោកហ្វ្រង់ស្វ័រហូឡង់ដែលមានសេចក្តីជាភាសាខ្មែរបាទជាភាសាខ្មែរដូចតទៅនេះ លោកប្រធានាធិបតីហ្វ្រង់ស្វ័រហូឡង់ជាទីគោរពតាងនាមយើងខ្ញុំជាតំណាងប្រជាពលរដ្ឋបារាំងដែលមានដើមកំណើតខ្មែរជាង100,000នាក់នៅប្រទេសបារាំងនិងខ្មែរក្នុងប្រទេសខ្មែរហើយនិងខ្មែរក្នុងពិភពលោកទាំងមូលយើងខ្ញុំសូមផ្ញើសារមួយច្បាប់នេះជូនលោកដើម្បីធ្វើសំណូមពរចំពោះលោកឲ្យមេត្តាអនុគ្រោះពិនិត្យមើលសារជាថ្មីអំពីការតែងតាំង លោកស្រីអេវ៉ាងឿងប៊ីងជាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋបារាំងប្រចាំប្រទេសជាណាចក្រកម្ពុជាការតែងតាំងដែលបានរៀបចំឡើងយ៉ាងម៉ត់ចត់មុនពេលដែលលោកនឹងបញ្ចប់អាណត្តិប្រធានាធិបតីនេះបណ្ដាលឲ្យមានភាពប្រឆាំងគោលការណ៍យ៉ាងជាក់ស្ដែងដោយសារបបផែនការប្រវត្តិសាស្ត្រនិងផ្នែកការទូតដែលប្រទេសបារាំងនឹងខ្លួនលោកដែលជាអ្នកដឹកនាំ ពិតជាអាចយល់យ៉ាងច្បាស់ណាស់ប្រទេសវៀតណាមបានឆ្លៀតឱកាសនៅពេលឆ្លៀនពៀនប្រទេសខ្មែរការឆ្លៀនពៀនដល់ប្រទេសបារាំងនិងមហាអំណាចផ្សេងៗទៀតបានថ្កោលទោសយ៉ាងម៉ឺងម៉ាត់បញ្ជូនពលរដ្ឋវៀតណាមមួយចំនួនធំមករស់នៅដោយខុសច្បាប់ក្នុងប្រទេសខ្មែរក្នុងគោលបំណងធ្វើឲ្យមានការប្រែប្រួលក្នុងចំនួនប្រជាជាតិខ្មែរដែលអាចនាំឲ្យមានផលវិបាកមួយចំនួនដែលយើងមិនត្រូវការ ហើយវៀតណាមក៏បានបង្ខំឲ្យប្រទេសខ្មែរទទួលយកសន្ធិសញ្ញាលើព្រំដែនមិនស្មើភាពមួយចំនួនផងដែរបញ្ហាព្រំដែននេះបានធ្វើឲ្យមានភាពតានតឹងយ៉ាងច្រើនរវាងវៀតណាមនិងកម្ពុជាប្រទេសខ្មែរនិងប្រទេសវៀតណាមបានស្នើសុំជំនួយបច្ចេកទេសពីប្រទេសបារាំងដើម្បីពិនិត្យមើលបន្ទាត់ព្រំដែនដូច្នេះក្នុងឋានៈជាមហាអំណាចនិងប្រទេសដែលការពារសិទ្ធិមនុស្ស នឹងបរិយជនតាប្រទេសបារាំងត្រូវធ្វើយ៉ាងណាដើម្បីកុំឲ្យមានភាពលំអៀងក្នុងបញ្ហាដ៏ស្មុគស្មាញមួយនេះយោងទៅតាមប្រវត្តិសាស្ត្រប្រជារាស្ត្រខ្មែរដែលតែងតែមានទំនាក់ទំនងជិតស្និទ្ធនឹងប្រទេសបារាំងនៅចងចាំជានិច្ចនៅនាមរបស់ប្រមុខរដ្ឋបារាំងដូចជាស្ដេចណាប៉ូឡេអុងទី3ដែលបានបញ្ឈប់ការលេបទឹកដីខ្មែរអំពីសំណាក់ប្រទេសវៀតណាមដែលពេលនោះហៅថាអណ្ណាម និងប្រទេសថៃដែលពេលនោះហៅថាសៀមនៅថ្ងៃទី1ខែកញ្ញាឆ្នាំ 1966 លោកអាដាមសេណី Charles de Gaulle ដែលជាមហាបរិសុទ្ធបារាំងម្នាក់បានថ្លែងសុន្ទរកថាមួយនៅក្នុងពហុកីឡាដ្ឋានអូឡាំពិកដែលបានបង្ហាញថាប្រទេសបារាំងមានភាពជាប្រទេសមហាអំណាច
នឹងដែលប្រកាន់ភាពយុត្តិធម៌ជាថ្មីម្ដងទៀតហើយបន្ទាប់មកទៀតលោកប្រធានាធិបតីហ្វ្រង់ស្វា មីតតេហងក៏បានធ្វើឲ្យមហាអំណាចមួយចំនួនព្រមចុះហត្ថលេខាគ្រប់គ្រងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី 23 តុលាឆ្នាំ 1961នៅក្នុងបរិបទនេះការរក្សាទុកលោកស្រីអេវ៉ាង្វៀងប៊ីង ជាអាយអាករតទូតនៃប្រទេសបារាំងនៅព្រះរាជាណាចក្រកម្ពុជាមិនមែនគ្រាន់តែជាការប្រមាទដល់ប្រជារាស្ត្រខ្មែរប៉ុណ្ណោះនោះទេតែក៏ជាការបំពានទៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីផងដែរយើងខ្ញុំជឿជាក់យ៉ាងខ្លាំងថាសតិសម្បញ្ញៈរបស់លោកដែលជាប្រមុខរដ្ឋដ៏ធំម្នាក់នឹងមានបណ្ដោយឲ្យមាននាមរបស់លោកជាប់នៅក្នុងទំព័រប្រវត្តិសាស្ត្រដ៏កំសត់មួយដោយពេលដែលសភាជាតិបារាំង ក្រោមការដឹកនាំរបស់វ៉ាងសុងអូរីយ៉ូលបានប្រគល់ទឹកដីកម្ពុជាក្រោមគឺកូសាំងស៊ីនដែលមានពលរដ្ឋខ្មែររាប់លាននាក់ទៅឲ្យប្រទេសវៀតណាមនៅខែមិថុនាឆ្នាំ 1949ធ្វើឲ្យប្រជានុរាស្ត្រខ្មែរដែលនៅទឹកដីរបស់ដូនតាខ្លួនក្លាយទៅជាប្រជាពលរដ្ឋដែលមានតម្លៃមិនស្មើជនជាតិយួនណោះឡើយ លោកប្រធានាធិបតីជាទីគោរពជាថ្មីម្ដងទៀតប្រជារាស្ត្រខ្មែរទាំងអស់សូមសំណូមពរដល់លោកមេត្តាអនុគ្រោះពិនិត្យសារឡើងវិញចំពោះការតែងតាំងឯកអគ្គរដ្ឋទូតនិផងលោកប្រធានាធិបតីយើងខ្ញុំសូមផ្ញើក្តីសង្ឃឹមទៅលើភាពថ្លៃថ្នូរនិងសតិសម្បញ្ញៈរបស់លោកដែលជាអ្នកដឹកនាំដ៏ឆ្នើមម្នាក់ថានឹងអាចជួយដោះស្រាយបញ្ហានេះបានជាមិនខាន ដែលក្រុមប្រាប់អានដល់ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់គ្នាតំណាងប្រជារាស្ត្រខ្មែរបាទរឿងបែបនេះយើងជាខ្មែរចាំបាច់ត្រូវតែធ្វើសកម្មភាពតវ៉ាមិនមែនខ្មែរប្រកាន់ពូជសាសន៍ស្អប់យួនចង់ស៊ីសាច់ហត់ឈាមស្អីនោះទេតែមានព្រឹត្តិការណ៍មានបញ្ហាឬវិធានការខ្លះដែលប៉ះពាល់ដល់អធិបតេយ្យជាតិខ្មែរយើងត្រូវតែចេះវេកញែកឲ្យឃើញសឃើញខ្មៅបាទ រឿងយួនមានគុណខ្មែរថ្ងៃ7មករាឆ្នាំ 1961នោះខ្មែរសងសគុណយួនហួសពីអ្វីដែលយួនបានពលីនោះឆ្ងាយណាស់នេះសម្រាប់ពួកមនុស្សខ្វាក់ដែលមិនដឹងការពិតដូចជាពួកប្រចាំប្រទេសជាដើមមិនបាននិយាយពីខ្មែរដែលបានចំណេញពីការដែលយួនចូលមកគ្រប់គ្រងកម្ពុជារាប់សិបឆ្នាំនោះទេអ្នកដែលដឹងការពិត ពីការចូលមកលុលលុយកម្ពុជាដោយគ្មានការអនុម័តពីអង្គការសហប្រជាជាតិនោះគេមើលឃើញច្បាស់ថាពួកអាកន្តូបវាត្រៀមរៀបចំផែនការលេបកម្ពុជាមកយូរណាស់ហើយហើយជ័យជំនះរបស់ខ្មែរក្រហមនោះទៀតសោតក៏ការពិតគឺជាជ័យជំនះរបស់ពួកអាយយួនយាកុងនិងវៀតណាមខាងជើងឯណោះទៅវិញទេពួកប៉ុលពតឃីវសំផនអៀងសេរីអីអស់នឹងគ្មានសមត្ថភាពវាឈ្នះពួកសាធ ពួកសាធារណរដ្ឋខ្មែរនោះឡើយមិនថាពួកនេះពុករលួយឥតវិន័យយ៉ាងណាក៏ដោយគ្រាន់តែពួកMy Force របស់កម្ពុជាក្រោមដែលលោកសឹងហុកថាញ់បានបញ្ជូនទៅតែមួយក្រុមប៉ុណ្ណោះក៏អាចទប់ទល់នឹងពួកខ្មែរក្រហមបានយ៉ាងស្រួលទៅហើយតែបន្ថែមទៅលើពួកប៉ុលពតនៅមានពួកអាយុនកន្តូបបូដោយយាយកុងវៀតណាមខាងជើងចូលមកថែមទៀតរឿងនេះពិបាកបន្តិច ឥឡូវនេះនាងមានស្ដាប់ជាទីគោរពប្រាប់អានព័ត៌មានចុងក្រោយពីវើតអើកនៅសហរដ្ឋអាមេរិកបានហៅឆ្លងសមុទ្រមកប្រាប់ខ្ញុំថាអាខ្វាងរបស់លោកអ្នកនាងពេលនេះចូលដេកពេទ្យនៅសង្ហបុរីទីហើយលើកនេះមានបន្តសេរុងសេរូមអីផងបាទវើតអើកបានប្រាប់មកដោយបន្តសេចក្តីរាយការណ៍ពីវើផោមកថា ខ្វាងនៅប្រទេសនេះបែបនេះគឺលោកនេះគឺចាក់ចរងបណ្ដឹងវាមានរឿងអីគេឃើញតែលោកចោលការជំនួបនៅកងកម្លាំងយោធានៅខេត្តកំពង់ស្ពឺហើយនឹងជំនួបខាងឥណ្ឌាខាងបារាំងអន្តរជាតិហ្នឹងប្រមាណប្រទេសហ្នឹងខាងឃើញនៅទៅឯណាវាតែសឹងសិង្ហបុរីហើយឃើញលោកនេះឃើញអាហ៊ុនម៉ាណែតទៅដែរហើយនឹងប្រពន្ធវាហើយនឹងកូនវាមួយ ហើយឃើញចាក់ទៅរោមក៏ឃើញចាក់ទៅរោមនិយាយថាវាការនឿយហត់របស់វានោះការនឿយហត់ខាងពេករោមនឹងប្រហែលជាមានអ្វីមួយនៅក្នុងខ្លួននឹងហើយក៏ម្យ៉ាងទៀតប្រហែលជាដួលតាមខ្ញុំ
ខ្ញុំថាវានឹងនៅមិនយូរទៀតទេអាខ្វាងរបស់លោកនាងព្រោះវាបានធ្វើអំពើអាក្រក់ជួយជាតិចំពោះមេដាកម្ពុជាយើងច្រើនហួសហេតុបាទខ្មែរមួយជំហៀងនៅកោទាំងអ្នកនៅក្រៅទាំងអ្នកនៅក្នុងគណៈបកយួនបង្កើតគេបន់ស្រន់សុំឲ្យយមបាលប្រញាប់មកយកអាចង្រៃមួយនេះទៅនៅជាមួយនឹងស្ដេចដែលក្បត់កូនចៅខ្លួនឯងនិងអាសេនាដៃស្ដាំ ចុចចិត្តជលមិនរបស់អាខ្វាងនៅឯឋានរកចន្ទីប្រមាណដែលទោះជាព្រះក៏ប្រោះមិនរស់ដែរនោះខ្ញុំក៏មិនដឹងទេប៉ុន្តែអាខ្វាងវាដឹងបាទព្រះព័មមួយនេះចូលនរកបំបីដណ្ដប់ជន់មានអាកិលសពីជន់ហើយឡើយតាមពិតហើយយើងមិនបាច់ទៅបន់ព្រះសំពះទេវតាសុំឲ្យអធិរាជានេះវាឆាប់ងាប់តែហើយឆាប់ឆាប់ធ្វើអ្វីទេ ខ្ញុំថាយកល្អសូមឲ្យវាកាំងបេះដូងឬក៏ដាច់សរសៃឈាមក្នុងខួរក្បាលคล้ายទៅជាខ្មោចឆៅស្លាប់យ៉ាងរស់អង្គុយលើកៅអីមានកង់ធ្វើភ្នែកភ្លឺភ្លឺមើលអំណាចនិងទ្រព្យសម្បត្តិមហាសាលរបស់វារបស់ពួកអាចៅប្រៃនឹងត្រូវគេរឹបអូសយកទៅបញ្ចូលឃ្លាំងជាតិល្អជាជាងបាទវានឹងឈឺចុកចាប់ក្នុងចិត្តគឺស្លាប់ទាំងរស់ ແລະນະຣະຕັງຣະຫຼາຍດາວງັບໄຕຫາວເຕີສົມຍົກເວເຕີນະຣະຈັນຕີກາວສະປະມານພັນເວນົງບາດປະກອດນະແນນາຖືກຳອໄວມາກໍກູ້ແຕ່ຕຕួលຜົນໃນກຳນຸຕາມພິເສດບຣັງກິທາຈີໄຊມລວງຣີໂກລຕາຕໍາແປດປະທານແນນາສາປຣຸຂຊໍກໍນຶງບານຕຕួលຜົນຈີພິຊສັງກະຣີ ឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អាននៅក្នុងរដ្ឋាភិបាលដែលលោកតំណាងរាស្ត្រវីកតូរីយ៉ាប្រទេសអូស្ត្រាលីហុងលឹមលោកបានឲ្យឈ្មោះថាជារបបដេរិឆានព្រោះវាបានបញ្ជាឬនៅពីក្រោយការសម្លាប់អ្នកដែលមិនយល់ស្របនឹងវាហើយក្នុងនោះរួមមានលោកបណ្ឌិតកែមលីដល់ល្បីល្បាញរបស់យើងផងនិងជាដើមហេតុនៃសេចក្តីវិនាសហេនហោចនៃធនធានធម្មជាតិរបស់មាតុភូមិយើង បាននៅក្នុងរដ្ឋាភិបាលដែលបានប្លន់យកជ័យជំនះពីគណបក្សសង្គ្រោះជាតិកាលពីខែកក្កដាឆ្នាំ2013និងក្នុងគណបក្សស្រីយួនលើកជើងដែល ខ្ញុំជឿ100%បាទថាមានខ្មែរមិនថាស៊ីវិលឬក៏ទាហានដែលមានប្រាថ្នាឃើញប្រទេសកម្ពុជាដែលទ្រុឌទ្រោមខ្លាំងណាស់ទៅហើយត្រូវបំផ្លិចបំផ្លាញដោយនយោបាយកញ្ចេះគេរបស់អធិរាជានភ្នៃទូលនិងក្រុមក្បាលយួនខ្លួនខ្មែរនៅជុំវិញវានោះម្សិលមិញខ្ញុំបាទបានជជែកគ្នាលេងជាមួយនឹងលោកជុំគិរីអំពីរឿងនេះលោកជុំគិរីយល់ស្របថាច្បាស់ជាមាន តែលោកក៏ស្ដាយដែលពួកគេពុំបានធ្វើសកម្មភាពអ្វីក្នុងការជួយធ្វើឲ្យការគ្រប់គ្រងប្រទេសមានភាពត្រឹមត្រូវស្អាតស្អំនិងមានអារ្យធម៌ដោយប្រទេសចម្រើនរុងរឿងជឿនលឿននានាក្នុងលោកប្រកបណាស់យើងយល់ថាហេតុអ្វីបានជាខ្មែរអ្នកជានៅក្នុងរបបដេរិឆានមិនអាចធ្វើសកម្មភាពអ្វីបានជាដុំកំភួនក្រៅពីហូតាមចរន្តនិងនឹកតែក្នុងចិត្តថា អ្នកដែលគេរិះគន់របបដឹកនាំដោយគណៈបក CPP គេយល់ត្រូវបាទគេយល់ត្រូវខ្មែរទាំងនោះដឹងថាពួកអ្នកកាន់អំណាចបច្ចុប្បន្នគឺជាពួកចៅប្លន់ជាតិជេរយ៉ាងណាក៏មិនខុសដែរបាទ
ពួកអាមនុស្សគម្រក់ដែលការចេញពីពួកច្រំនៃរបបខ្មែរក្រហមប្រយួនវាមិនចេះគិតពីទឹកចិត្តជនរួមជាតិរបស់វានោះទេពួកវាពូកែតែរឿងធ្វើយ៉ាងណាពួកវាឈ្នះបន្តក្តាប់ក្តាប់អំណាចតទៅទៀតទុកឱកាសឲ្យពួកអាកន្តូបជ្រាបចូលមកស្រុកខ្មែរកាន់តែច្រើន លោកនាយនាងមិនចាំបាច់គិតអីច្រើនឡើយមើលតែស្ថានភាពភូមិសាស្តនិងប្រជាសាស្ត្រទៅក៏ឃើញហើយថាយួនកន្តូបវាគ្មានជម្រើសអ្វីក្រៅពីលេបត្របាក់កម្ពុជានោះទេរវាងលាវនិងកម្ពុជាយួនវាយកកម្ពុជាងាយជាងព្រោះកម្ពុជាមានបឹងទន្លេសាបមានទីវាលអាចបង្កបង្កើនផលរស់នៅបានយូរទៀត លាវមានភ្នំមានព្រៃអាចទុកជាឃ្លាំងសម្បត្តិធម្មជាតិទៅអនាគតសម្រាប់កម្ពុជាពួកវាបង្ហូរមនុស្សរបស់វាចូលមកបានងាយណាស់គឺឡើងតាមទន្លេមេគង្គពេលណាក៏បានយ៉ាងទៀតផ្លូវថ្នល់ក៏ពួកវាកំពុងតែពង្រីកកាត់តាមផ្លូវជាតិលេខ1ផ្លូវជាតិលេខ7ស្ពាននឹងក៏ឆ្លងចូលទៅតំបន់ខាងលិចនៃប្រទេសកម្ពុជាបានអស់ទៅហើយបាទ ប្រទេសយួនក្រៅដល់ពួកអាយួនវេយួនហាណយវាលេបបានកម្ពុជាក្រោមមានទំហំទាំងអស់3,36,698គីឡូម៉ែត្រក្រឡាគឺធំជាងស្រុកខ្មែរតែបន្តិចប៉ុណ្ណោះគឺទំហំមិនបានពីរដងនៃប្រទេសកម្ពុជាយើងផងតែប្រជាពលករយួនមានដល់តែជិត100លាននាក់ទៅហើយមកដល់នឹងថ្ងៃនេះមាន95លាន 401,640ស្នាក់គឺច្រើនជាងប្រជាពលរដ្ឋខ្មែរដល់ទៅ6ដងបាទច្រើនជាង6ដងដូច្នេះវាត្រូវញាត់មនុស្សវា308នាក់ក្នុង1គីឡូម៉ែត្រក្រឡាខណៈដែលកម្ពុជាគឺដងស៊ីទេនៃប្រទេសកម្ពុជាមានតែ96នាក់ក្នុង1គីឡូម៉ែត្រក្រឡាតែប៉ុណ្ណោះហើយដូចជ្រាបស្រាប់ហើយស្រុកយួនក៏មានយួនកណ្ដាលដែលជាតំបន់ភ្នំ ហើយនឹងចប់សមុទ្រធ្វើអីមិនសូវបានមិនសូវមានជីជាតិក្រៅពីនេះក៏មានក្របបែកដែលអាមេរិកកាំងទម្លាក់នោះនឹងជាប្រមាណ10,000សែនប្រមាណលានក្របដែលមិនទាន់ផ្ទុះដូច្នេះមនុស្សយួនត្រូវភ្ញាក់នៅតាមតំបន់ដីសណ្ដទន្លេក្រហមម្ដុំហាណយនិងដីសណ្ដទន្លេមេគង្គនៅម្ដុំព្រៃនគរបាទវាចិនក៏គ្នាប្រព្រឹត្តប្រព្រឹកដេកស៊ីលើអាចលើនោមគ្នាវានឹង ដូច្នេះវាចាំបាច់ត្រូវតែហៀចូលមកកម្ពុជាបាទការបស្រុកខ្មែរជាស្រុកបងប្អូននៃមិត្តភាពម៉ឺនណាំអីផងវានឹងទៀតងាយបំផុតយើងឃើញថាវាបានបង្ហូរមនុស្សវាចូលមកបន្តិចម្ដងបន្តិចម្ដងក្នុងរយៈពេល37-38ឆ្នាំមកនេះអាប្រជាពលករខ្មែរដែលថាមានដល់6លាននាក់ខណៈនេះនោះខ្ញុំថាខ្មែរមែនទេនឹងមានតែប្រមាណ10លានដល់ផងទៅអាជាងពីនឹង6លានទៀតនឹងគឺពួកអន្តរប្រវេសន៍ ដែលចូលមកធំធាត់មានកូនមានចៅនៅស្រុកខ្មែរខ្លាចទៅជាខ្មែរតែឈ្មោះតែគួរក្បាលវានៅជាយួនកន្តូបរងចាំតែថ្ងៃលេបត្របាក់យកកម្ពុជាដោយដែលវាបានយកកម្ពុជាក្រោមទៅហើយនោះរបៀបដូចគ្នានឹងបាទលោកអ្នកនាងបើយើងមិនប្រញាប់ធ្វើការផ្លាស់ប្ដូររបបថ្មីទេយើងនឹងវិនាសដូច្នេះដល់ពេលយើងក្រោកឡើងធ្វើអ្វីម្យ៉ាងហើយលោកអ្នកនាង ផ្លូវមានតែមួយគឺបោះឆ្នោតប្ដូរការដឹកនាំប្ដូរនយោបាយប្ដូររបៀបរបបបញ្ចប់គំនិតខ្ញុំកញ្ជះយួនដឹងគុណយួនហួហេតកុំជឿអាក្របីខ្វាក់ហ៊ុនសែនដែលវាសម្លឹតថាបើមិនឲ្យវាឈ្នះនៅបន្តកាន់អំណាចនឹងមានសង្គ្រាមស្អីផងវានោះឥឡូវនឹងវាក៏ចូលពេលហើយគឺអានេះវានៅមិនយូរទេទេបាទថ្លើមប្រមាត់វាខ្ទេចខ្ទីអស់ទៅហើយភ្នែកក៏ខ្វាក់ម្ខាងកំពុងតែដរទៅម្ខាងទៀត ទីទៀតទៅជាអាកង្វាក់មែនទែនបាទបើមានការផ្ទុះអាវុធមិនមែនជាសង្គ្រាមទេតែនឹងជាការប្រឡាយពូជសាសន៍ដោយពួកវាខ្ញុំកញ្ជះយួនហើយនឹងពួកអាយួនបង្កប់នឹងវានឹងសម្លាប់ខ្មែរដោយពួកអាខ្មែរក្រហមឬអ្វីដែលវាហៅខ្លួនវាថាជាខ្មែរក្រហមបានកាប់សម្លាប់ខ្មែរកាលពី3ឆ្នាំ8ខែ28ថ្ងៃនោះ អន្តរជាតិគេនឹងមិនបណ្ដោយឲ្យរឿងបែបនេះកើតឡើងម្ដងទៀតឡើយអានេះយើងសង្ឃឹមថាអញ្ចឹងបើគណៈបក CPP ចាញ់ឆ្នោតហើយអាខ្វាងដោយមានយួននៅពីក្រោយបញ្ជូនរថក្រោះរថពេទ្យដែកមកបង្ក្រាបប្រជាជនខ្មែរខ្មែរមិនចាំបាច់តតដៃជាមួយពួកវាឲ្យឈឺខ្លួននោះទេយើងនឹងបដិសេធមិនសហការជាមួយពួកវា
យើងនឹងធ្វើការតវ៉ាបែបមិនគោរពច្បាប់ស៊ីវិលដែលគេហៅថា Civil Disobedience គឺការប្រឆាំងបែបអហិង្សាពិតប្រាកដមិនមែនធ្វើកិច្ចចរចាស្ងាត់ស្ងាត់ដោយលោកសំរងស៊ីបានធ្វើជាមួយនឹងអាខ្វាងកាលពីឆ្នាំ2013 2014នាំទៅដល់ស្ថានភាពបច្ចុប្បន្ននេះនោះទេបាទយើងអាចធ្វើការតស៊ូបែបហិង្សាក៏បានគឺត្រូវយល់ព្រមពលីជីវិត ដើម្បីមេត្តាកម្ពុជាបានមនុស្សខ្មែរក្រោកឡើងយំសោកកាន់ទុកឲ្យលោកបណ្ឌិតកែមលីបានរាប់សែនរាប់លានអ្នកតើអ្នកណាថាខ្មែរមិនអាចក្រោកឡើងការពារជាតិមិនឲ្យពួកអធិរាជវាច្បាមយកទៅថ្វាយចវាយយួនរបស់វាបាននោះឥឡូវនេះនាងមានស្ដាប់ជាទីគោរពប្រាប់អានយើងនៅមានរឿងត្រូវធ្វើច្រើនទៀតណាយើងដឹងសាច់ទៅហើយថាពួកអនុរៈហ៊ុនខ្វាង นั่งจะวายยวนว่าเวียนั่งเหม็นโปร่งเจาะเจงปีอำนาจเงี้ยเงี้ยนุไลคือบักไม้เหม็นกุมรากต่อสู้จมวยหนึ่งเวียนั่งเหม็นโปร่งเจาะเจงต่อหน้ารัฐจูสถานตูดอเมริกันไอ้นั่นคือจับบ่าเราคมคลาดเรื่องนี้การปีอนาติมวยพวกเวียจันฟงสินเปกแต่เวียก็กลุ่มเรียมเฟืออับปะกลุ่มใครน่าตรายทางการตันเล่ไม่กล้องจับต่อยวน ដោយវាយកអាស្ដេចចង្គួតចាក់ពងឲ្យដើរតួត្លុកជាមេអបកុមបាទពួកអាស្ដេចចង្រៃអស់នេះមិនដើរឃើញវាធ្វើអ្វីឲ្យចម្រើនដល់ប្រទេសខ្មែរបានពិតប្រាកដសោះបាទជាប៉ារ៉ាស៊ីតឃើញសម័យស្ដេចកំប៉ោងលោកបេដាស្អីទៅស្អីគ្រប់សពធ្វើឲ្យខ្មែរមានសង្ឃឹមថានឹងអាចคลายទៅជាប្រទេសស្វីសនៅអាស៊ីភីអាគ្នេយ៍បាន តែក៏មានប្រមាណឆ្នាំក៏ត្រូវជាហួយយួនបាទដែលអ្នកម្នាងបំពន់រលងៃមានព្រមច្អន់ធ្វើឲ្យលៀងខួរបងវាយសតិឃើញខុសជាត្រូវនៅមិននៅទៅចូលដៃចូលជើងជាមួយនឹងយួនដែលជាសត្រូវសួរពូជរបស់ខ្លួនទៅជាអនិច្ចស្រុកយួនដែលត្រូវបំបែកជាពីរណានោះទៅវិញគេរត់តែអាយួនវាបំបែកហ្នឹងវាខ្សោយខ្ញុំថាឈួតក៏ដូចមិនឈួត เวียดนามมันจอนบานไอเกรียเวียดนามข้างสปองมันจอนบานไอเกรียอเมริกันในชีจอนหรือไรเฮียนะคอปี้เวียดนามมันจอนเรย์มีฟิชชิ่งพวกประเทศยังอัปมาตัวเต้นะอ๋อลงนะลงไปนะไอ้ดำอ๋อลงลงไปกงเจ้าอัปมาตัวท่าเมื่อกี้พูดประเทศยังจีปีตายังสองเซตเต้ยังอัปสองเซตเต้โดยฉะนั้นเกี่ยวกับเวียดนามจีปีจังยังอัปสองเซต บ่าตรองเมียนบรรทุลเฟอร์เมอร์ตาเวียดนามนั่งเจอสโลกผลเอามาผลลงแต่โซยูนว่าสโลกผลโลกไม่โลกจะยูนหรือจะใส่บางครั้งมันเห็นท่าตรองเปรียบเพลินหนูเต้แต่ได้ซานุ่มอากาศหรือว่าเนี่ยมันเนียงบัดประเนตแต่จุยยูนเอาชนะเอาซีขมาบางยื่นหนึ่งท่ากัมพูชีจะประเทศจูมุกจำบัดเท่าแต่จันกรมนี้ก็มันเมนเพราะนกน้องสมัยสังเครียมตัวเจ๊ะ ទាំងថៃទាំងម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីហ្វីលីពីនអីហ្នឹងគេក៏មានបញ្ហារឿងកុម្មុយនីសទាំងអស់គ្នាតែគេនៅតែជាប្រទេសសេរីបានគេឈ្នះពួកកុម្មុយនីសខណៈដែលខ្មែរយើងហ្នឹងនាំគ្នាទៅចូលធ្វើកុម្មុយនីសទៅវិញមកពីស្ដេចឈ្កួតហ្នឹងបាទនៅមិននៅចង់ធ្វើប្រាំងសរុជដោយលាវកាលនោះខ្ញុំធ្លាប់លឺស្ដេចកំប៉ោងសរសើរព្រះអង្គម្ចាស់សុផាន់រវង របស់លាវយ៉ាងខ្លាំងសេះស្អីក៏អូផាំងហូសផាំងហូសបាទលឺហើយដូចជាលុយផាន់គេណាមានផ្លែប្រមាណទេដែលសៀនុជួយយាកកងព្រោះដោយសុផាន់រវងដែរសៀនុមានប្រពន្ធយួនហ្វេបាជាយួនកូនកាត់ឲ្យតែមានឈាមយួនគឺពិបាកទុកចិត្តតែម្ដងបាទលោកគ្រូធំគេងវណ្សៈលោកធ្លាប់អះអាងថាខ្មែរយើងជាពូជមនុស្ស ប្រសើរណាស់ព្រោះយើងមានអ្វីដែលលោកហៅថាកម្ពូសងអឺនៅក្នុងឈាមបាទសូមឲ្យដូចពាក្យរបស់លោកថាមែនទៅចុះសូមឲ្យវាល្អមែនហ្នឹងតែយ៉ាងណាក៏ដោយពួកអាកន្តូបក៏វាច្បាស់ជាមានកម្ពូសងអីផងវាដែរហ្នឹង XYZ អីផងវាបាទមកពីអញ្ចឹងហើយបានជាវាជួជាតិវាពូកែរុករៀនទន្ទ្រានគេមិនចេះចប់ហ្នឹងអស់លោកអ្នកនាងមានស្ដាប់ជាទីគោរពប្រាប់អានដើម្បីឲ្យឈ្នះពួកគណៈបក CPP ក្នុងការបោះឆ្នោតចាំបាច់ត្រូវតែជួយទ្រទ្រង់គណៈបកសង្គ្រោះជាតិបេក្ខជនសង្គ្រោះជាតិមេដឹកនាំឬក៏អ្នកដែលគ្រប់គ្រងសង្គ្រោះជាតិ
លោកអ្នកនាងដែលនៅមិនទាន់បាត់ខឹងមេដឹកនាំសង្គ្រោះជាតិដូចជាសំរង្ស៊ីកឹមសុខាយនឹងព្រោះបានបណ្ដោយឱកាសល្អឆ្នាំ2018របូតពីដៃទៅនោះខ្ញុំសូមឲ្យបំភ្លេចរឿងនេះមួយរយៈសិនចុះឥឡូវយើងងាកមកជួយសង្គ្រោះជាតិសិនជួយម្ដងទៀតបាទហើយនឹងជាលើកចុងក្រោយដូចខ្ញុំជម្រាបពីថ្ងៃមុនអញ្ចឹងបើថាឆ្នាំ2018យើងនៅតែ ยับต่อดาวยังบายบายบ้านให้บ่าเป็นนี้ยังเมียนจุมเรือบ่าบอชนาทเอาชนะปะซีพีพีคือบอชนาทไอ้ปูอาเดริชานเวียบันตอนในโยบายเดริชานหรือว่าปูเวียบัมพลิกบัมพลางกัมพูชาอย่างสาหาวปูเวียขวะแซนขวะดำเมืองเหมือนเคยยุ่นอสรกขมายอันนี้ก็จุนเวียดนามแต่ในสกขมายเมียนตรำบันตอนดอกเบอร์เนี่ยพะน้อง ผมเปิดไปเบอร์เนี่ยตอนนั้นโลกไอ้ทำเมียนบูนเลี้ยงกันละในสกไฟอะไรบอกบูนเลี้ยงกันละป่าหายเชียนนั่งอังสรูลึงเมียนมันใจเจ้ามาโดยเฉพาะโลกเย้คือจีหยวนเชียนเวียดนามพวกเราคิดถ้าครุภูมิเราอ้อมเมียนคุ้มเราอ้อมเมียนเมื่อสู้ลูกครูลูกครูภูมิลงเมียนเรียอดเวียดนามเมียนเรียอดควรขโมยโกนซะเมียนเรียอดในภูมิลงยังโกนควรขโมยลูกครูลูกครูสัตย์แต่ยวนอ้อโคตรไหม บ่าวจังเคยนะกระเตาเนี่ยเลืองหรือก็มันบัดง่ายได้ตกบ่าวทนอลไอ้นึงก็ใช่ไหมจะเคยแต่เฮ้ยถ้ายวนเอาแหวนนาเราจองสัปดาห์นี้เราไอ้ลองบีชเมียนกัจจุประสายมุ้ยจมวันหนึ่งโลกกัมสุขาประเทศคณะปะสังโครจิตได้เกณฑ์หนึ่งเรียบจอมเทินเอาหางลาลื่นบ่าสมลงในเนียงแต่เราเหม็นง่ายปีตีนุอันเจอในตะโจรวมสมคอมพลีตอันเจอในตะโจรวมบ่าสกเรลุมเอ็ด สมเตะตรงกับนาปะสังโครจิตสาขากาลิฟอร์เนียหรือก็คอลตัวโลกมันดอลกิรีกับบานตุรซาเล็กปรามร้อยหกสิบปีบุญร้อยสายซับแปดสิบปีเก้าสิบปีบ่ามาลองเทียบปรามผมมวยปีบุญบุญโซนผมใบผมเปิลผมบุญปีไอ้แนวแอปเตะบรังก็เมียนบนปากกาประโรคลุยจะช่วยกับบอชนาท របស់ไปกระจนสังกรเชียดขนงกาบอชนาทกรมประชาคมสังกัดไอตีบวนมิถุนาของพวกนี้ได้ประสมเจนสดาสกได้ประกาศเชิญระบอโลกมเนะเราประเทศบรังดาโลกปุ่มบานปรับชุมหมาบนประกาศสามทีมอบโอนรวมเชียดจิตติกรุปกาบอชนาทเชื่อเรื่องกรมประชาคมสังกัด ในริจินาจักกัมพูชีนั่งประพฤติในทั้งไอตีบุญไข่มิถุนาข้างบกนี้ก็จะบอกทำไมบันทึกจอมบัญชีชุมบอชนาวซาจิทำไมคณะปะประชาชนกัมพูชีเดินเลือกอำนาจเชียงซามสัปชนามหายนั่งคณะปะสังครูชีตบานดักเป็นกิจจนระบอกลุนตู้จังประเทศครบคมสังกัดเตียงมาปอนประมวยร้อยสายสัปประมวย ดับใบชาวตอบแต่หนึ่งท่านเตะระบอบประชาธิปไตยประกอบองค์การสังคมสิเวอร์จิตรานบานมูลมาเตคเนียตามระยะองค์การคอนเฟอเรนซ์ซิตูเอชันรูมนำใบคลอมเบิลการเรียบจอมบอชนาวการรับสลักชนาวพร้อมจังการประกาศรัฐพอลในการบอชนาวคมสังกัดนี้ อาศัยใครนี่ขยมประกาศนายื่นขยมจากออกนี่โดยมีเรียนเยี่ยมขังกล่าวนี้หนึ่งบ้องโอนขมาบูจุมนูนในสระบารังบันบูบัติขณียดามทือบนกาสามกีนำใบประโมทปัจจัยยกตัวช่วยมูลนิธิซับรถจุนความตรวสะใสลัดพอลบัชนาวชนามปีปอนดับรมปีในสระขมาตามระยะองค์การคอนเฟอเรนซ์ซิตูเอชันรูม อาศัยตามโกกำหนดข่าวเหล่านี้ยื่นขยมประกาศนาเมียนเกติยูส้มนิมนต์เนื่องเชิญประสองดุสไรลูกนั่งมองโอนจากอ้อมกจูรวมจับกสอลติดตามสถิติจิรัตลานึ่งอนุโมทนีเรียงเรียงคลุนเป็นเวลีนังกรรมวิธีในทั้งไงสายตีดอกใบไข่อุสเพียชนามปีปอนดอกประปีในวัดปูทิวง ส่งอาบุลวัวเดลากายพิบลิกสองร้อยสิบสี่พันสี่ร้อยยี่สิบเอ็ดมิลแคทโซเวอร์ชองเซียงมันฝรั่งเศสมาดับบุญ
ជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តទាំងអស់ម៉ោង 15 Body poke a half and take to it and buy and chop committee. Napadam bon, Mui, Lukun Serai, Lake, Son from Mui, Casa from Bai, Son Bai, Samsa from P, Son from Bai, P, Ubasika, Liang Sokri, Bai, Luk Tayen, Son Okun, Son Jumribli. នាងកញ្ញាដារាវីបានសូមឲ្យខ្ញុំជួយប្រកាសជូនដំណឹងពីការចូលរួមជួយសកម្មភាពជួយខ្មែររបស់មូលនិធិខ្មែរដើម្បីខ្មែរដែលនាងបានបង្កើតឡើងហើយដឹកនាំយ៉ាងអង្អាចក្លាហាននាងបានសូមឲ្យជួយប្រកាសឈ្មោះសប្បុរសជននៅក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រនីដែលនាងបានហៅថាក្រុងសាន់ជូសនោះខ្ញុំបានគៀបក៏ บันเกียบอากัญญานี่ทอดสำเร็งคือโฆษณาคลายพตัลตัลตะเนียงยลโปรมทอดสำเร็งมาประกาศชมวลโลกเนี่ยเนียงเมียนสกดัยโดยต่อเต้าจะส่งกรงให้เหนือสู้ดาวในมัตตบอมชุบมาเป็นบุกโลกจะก็ส่งถึงสู้ดาวโปรซานสนิทของได้จะนิคชมดาวนี้ดำเนินมูลที่ขมายดับใบขมายแทนนี้จะส่งชมวลคลายมาพ้นดาวจะชมวย ແລະອົບທົມຍິພາວິການສໍາລັບອັນນີ້ຂ້ອຍນັ້ນຈົ່ງຈາກຈັກຈາຍໃນສະທ້ອນອ່າຫຼອດເລືອອົງໂອນໃນລະບົບນະຊຍາປະທັດໃນລະບົບໄປລໍຈາຈັ່ງສໍາລັບຈົນອັນອົບທົມຄືປົກກວດຮຸນແນອາຍທີ່ກົງສານຈຸມລອດກະລີຝຸຍາສາລອດອັນໄຣຈາຈັ່ງນິຄຽມສົມການອ່າຊມວດຈາກທີ 1 โลกเอไฮฮอมริกอบทอมฮอกสปีดอลลาร์ที่ 2โลเชงตริกอบทอมมาเพย์ดอลลาร์ที่ 3โลจรุกคลวดจาสมรองเตี้ยที่ 3โลจรุกคลวดจาอบทอมสายสักดอลลาร์ที่ 4เนสไรเกียร์สู่อบทอมสายสักดอลลาร์ที่ 5เนสไรตัวเย็น อบทอมมาเพย์ดอลลาร์ที่ประมุ่ยเนสไรเอียนยินอบทอมมาเพย์ดอลลาร์จากอีกปีเนสไรชายบรรณาอบทอมมาเพย์ดอลลาร์จากสรุปภาพิการถึงอ๊อฟปีโดยมาเพย์ปีดอลลาร์เพิ่มลูกคือดอกปูนไนสิบาทยาปีอัปเดตการเก็บมาสเตอร์คืออ๊อฟปีดอลลาร์ ให้สำหรับการประมาณอันนี้คือเรื่องต่อสำหรับการประมาณนั่นคือเพดานของได้ให้นางตับเป็นแล้วคือผู้คนจูนเตยแทงชุกใจปัตย์ใต้อ่อนปูสร้างชีวิตคือก็รับเป็นแล้วนั่นคืออันนี้คือเรื่องต่อการประมาณธรรมดาจังการประมาณนั้นสำหรับการเคลื่อนคือสามสำหรับแล้วในชนิดพาร์ติการอันนั้นคือร้อยแปดสำหรับแล้วจะสำหรับเวิร์ดสลาย บาสำเร็งทอดมันเซอร์ชบ้าบาลุยดานียงกัญญาดาราวีบันตะตัวมร้อยแปดสับดอลลาร์นี้เนียงหนึ่งโยกเตอร์สายซ้ำคือสันซ้ำดำไปช่วยสร้างสลาเรียนอคุณขมายไกรกรอดารวนเอาขนมไปรังขนมคายกระเจ้าบาไปรังนุ่งทมมาเวียครบดำดับจานคายบาเมียนกุมปวงทมเปรวิเฮียกระเจ้า ไอ้จังมาจานขาดใบขาดในอย่างเต็งเคยสถานเพียบสลาเรียนระบบเขมรเขมรในไพรลังหายตั้งตรุงเตลตะเมนเต้นเพราะคนขมาบันเทิงบ้าบังเจ้าได้รัฐบาลอาจังไรควางยังกู้ไอ้มัวเมาจะตีบมพดบ้านเคยเพียบเวทเนียอัตคัดระบบขมาในตามที่จนบัดได้สลายยาวหน่อยก็ขังพวกเวียดาวเวียอวดอ้างทางกัมพูชีกรองการดักน้ำระบบผู้เวียนุ่ง
ដែលសត្វតែជាកញ្ចេះយួនកញ្ចេះអំពើពុករលួយកញ្ចេះទឹកចិត្តលោភលន់អេតចេសអេចអនរបស់ពួកវាអនុហើយខ្ញុំក៏ចង់តែបញ្ជូនអាវុធបលៃលោកបាទៅកំទេចបំបែងក្បាលពួកវាឲ្យវានៀកអស់ពីលើផែនដីនេះទៅវត្តមានរបស់ពួកអាដេរិឆានទាំងអស់នេះនាំឲ្យតែធ្ងន់ផែនដីអេតប្រយោជន៍មិនត្រឹមតែអេតប្រយោជន៍តែវាបាននឹងកំពុងតែបំផ្លិចបំផ្លាញ ផ្នែកមួយនៃភពផែនដីរបស់យើងគឺទឹកដីសវណ្ណភូមិរបស់កនយើងបាទឥឡូវលោកនាងមានលក្ខណៈជាទីគោរពរាប់អានបាទលោកនាងប្រាថ្នាចង់ជួយសង្គ្រោះជាតិក្រុមយុវជនសង្គ្រោះជាតិពួកអ្នកការពារបរិស្ថានពួកមេដាធម្មជាតិមិនថានៅអរ៉ែងឬក៏កុងឬក៏ជួយកញ្ញាដារវីដើម្បីឲ្យគ្នាបានជួយខ្មែរយ៉ាប់យើងក្រោមអំណាចគ្រប់គ្រងរបស់ពួកអមនុស្សព្រៃ សូមជួយលោកនាងតេតតងដោយត្រង់តាមរយៈ Facebook បាទតេតតងអ្នកទាំងនោះបាទគេមានទាំងទូរស័ព្ទដែលអាចនិយាយតេតតងគ្នាបានហ្វ្រីហើយមានតែ Messenger សម្រាប់សរសេរឆ្លើយឆ្លងគ្នាផងបាទលោកនាងអាចផ្សាយប្រាក់បានតាមប្រព័ន្ធបងវ៉ែលុយកាក់ផ្សេងផ្សេងមាន Western Union Money Gram ឬក៏ស្អីនឹងជាដើម ហើយបើសិនជាលោកនាងចង់ជួយវាជួយខ្មែរពិភពលោករបស់យើងក៏សូមអញ្ជើញមកកុំរារែកជួយបានទាំងរលពេលព្រោះថាកងទ័ពដើរដោយក្រពះបាទណាប៉ូឡេអុងលោកមានប្រសាសន៍អញ្ចឹងអរលោកនាងមានស្ដាប់ជាទីគោរពរានពីនេះពីនោះថ្ងៃនេះសូមអេវ៉ាន់ថាប៉ុណ្ណេះ